គណៈកម្មការសាងសង់វិមានឈ្នះឈ្នះនិងក្រុមការងារសាងសង់វិមានឈ្នះឈ្នះបានកំពុងរៀបចំផែនការគ្រប់គ្រងរៀបចំវិមានឈ្នះឈ្នះឲ្យបានល្អប្រសើរដើម្បីបម្រើជូនដល់ប្រជាពលរដ្ឋភ្ញៀវទេសចរជាតិអន្តរជាតិដែលមកទស្សនាវិមានឈ្នះឈ្នះដែលមានការកើនឡើងជារៀងរាល់ថ្ងៃបញ្ជាក់ពីការងាររៀបចំគ្រប់គ្រងវិមានឈ្នះឈ្នះឯកឧត្តមនាយឧត្តមសេនីយ៍នឹមសវັດប្រធានក្រុមការងារសាងសង់វិមានឈ្នះឈ្នះបានបញ្ជាក់ឲ្យដឹងថាបានការផ្ដល់អនុសាសន៍ដល់ពងពោះពីសម្ដេចវិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មការសាងសង់ខ្ញុំសូមផ្ដល់ជូននៅព័ត៌មានក៏ដូចជាការជូនដំណឹងសំខាន់សំខាន់ដែលមានថ្មីសម្រាប់ការគ្រប់គ្រងនិងដំណើរការរៀបចំការងារនៅវិមានឈ្នះឈ្នះនេះក្នុងដំណាក់កាលមួយបន្ទាប់ពីការសម្ពោធឲ្យប្រើប្រាស់នឹងការប្រារព្ធទិវានយោបាយឈ្នះឈ្នះពីថ្ងៃទី29ដល់ថ្ងៃទី31កន្លងមកនេះមកទល់ពេលនេះគឺរយៈពេល5សប្តាហ៍ហើយដែលយើងអាចពិនិត្យមើលធរៈវេលាមួយដ៏ខ្លីក្នុងរយៈពេលដែលការចាប់ផ្ដើមដាក់សំណងប្រវត្តិសាស្ត្រមួយនេះសម្រាប់ប្រជាជនសម្រាប់ការសិក្សាស្រាវជ្រាវក៏ដូចជាឲ្យคลายទៅជាទីឋានសាធារណៈទូទៅអ្វីដែលយើងទទួលបានមកពេលនេះជាលទ្ធផលនៃសមិទ្ធផលដ៏សំខាន់នេះយើងបានឃើញថាការទទួលបាននៅការតាក់ទាញការយកចិត្តទុកដាក់អំពីសំណាក់មហាជនមកមជ្ឈដ្ឋានទាំងអស់គឺលឿនហើយលើសពីអ្វីដែលយើងបានគ្រោងនឹងព្យាករទុកល្បឿននៃការប៉ាន់ស្មានថាចំណងប្រវត្តិសាស្ត្រមួយដែលទើបតែនឹងចាប់ផ្ដើមក្នុងដំណាក់កាលថ្មីមួយអាចថាជារបបប្រវត្តិសាស្ត្រមួយគឺបានคลายទៅជាទីតាំងដែលបង្កើតនៅព្រឹត្តិការណ៍ផ្សេងៗជាប្រវត្តិសាស្ត្របន្ថែមទៀតជាច្រើនដោយសារការអញ្ជើញមកទស្សនាការអញ្ជើញមកស្រាវជ្រាវក៏ដូចជាការស្វែងរកការឆ្វេងយល់អំពីនយោបាយឈ្នះឈ្នះអំពីប្រវត្តិនៃការដឹកនាំតស៊ូរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីរបស់យើងគឺមានភាពខ្លាំងក្លាណាស់ហើយបានកន្ត្រាក់ពង្រួនគ្រប់មជ្ឈដ្ឋានមកទីនេះសតិតាមតួលេខដែលយើងទទួលបានអំពីក្រុមការងារដែលគ្រប់គ្រងនៅទីនេះដោយផ្ទាល់គឺមានយ៉ាងទៀបផុតគឺក្នុង1000នាក់ក្នុងមួយថ្ងៃហើយមានថ្ងៃខ្លះឡើងដល់7000នាក់ហើយដោយឡែកបើជាថ្ងៃធម្មតានិងថ្ងៃឈប់សម្រាកគឺមានកំឡុងប្រមាណពី3500ទៅ5600នាក់ជាហោហែស្ថានភាពបែបនេះបានផ្ដល់ត្រឡប់មកវិញនៅធាតចូលជាច្រើនសម្រាប់ការគ្រប់គ្រងនៅទីនេះដែលការទទួលនៅភារកិច្ចបន្តក្នុងដំណាក់កាលអន្តរការនេះយើងបានរៀបចំតែ5ក្រុមទេសម្រាប់ការធានានៅសេវាកម្មបច្ចេកទេសក៏ដូចជាសន្តិសុខនិងការគ្រប់គ្រង
នៅមុនពេលដែលគណៈកម្មការនឹងត្រូវធ្វើការបូកសរុបដើម្បីដាក់ចេញនៅជំហានបន្តក្នុងដំណាក់កាលទី4និងទី5នេះក្នុងសមាជិក5ក្រុមនេះដែលបានដើរតួសំខាន់ក៏មានចំនួនមិនច្រើនដែរគឺក្រុមដែលគ្រប់គ្រងនៅសារមន្ទីរនៅទីនេះនឹងបានបន្តការងាររបស់ខ្លួនបន្តពីការកសាងបន្តពីការរៀបចំផលិតនិងរៀបចំទីតាំងនេះក៏នៅបន្តគឺជាក្រុមសារមន្ទីរជំនាញហើយទី2គឺក្រុមពិព័រណ៍គណៈបច្ចេកទេសនិងការផ្ដល់នៅអត្ថន័យការត្រង់នៅព័ត៌មាននានាក៏នៅបម្រើការងារនេះបន្ទាប់ពីការដាក់ឲ្យសម្ពោធហើយដើម្បីផ្ដល់ជូននៅសេវាកម្មខ្លឹមសារនានាជាមួយនឹងក្រុមមគ្គុទ្ទេសក៍សម្រាប់ការចាត់ចែងបង្ហាញប្រាប់នៅដំណើរការមកទស្សនារបស់ភ្ញៀវក៏ដូចជាសាធារណជនពីគ្រប់មជ្ឈដ្ឋានហើយក្រុមទី3គឺតាក់ទងជាមួយនឹងកិច្ចការធានាសន្តិសុខនិងសុវត្ថិភាពសម្រាប់ធ្នាប់គឺមានសារៈសំខាន់មែនទែនដោយសារក្នុងរយៈពេលដែលយើងមិនទាន់បានរៀបចំនៅសេចក្តីកំណត់និងរៀបរយអំពីធរៈវិលានៃការចូលទស្សនានិងការដើរបង្ហាញផ្សេងៗនេះគឺការអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានក៏មានសភាពហៅថាចម្រុះដែលបានផ្ដល់នៅការចាត់ចែងជាក់ស្ដែងតែម្ដងនៅមុនពេលដែលយើងរៀបចំហើយក្រុមដែលបានផ្ដល់នៅការធានាការទឹកភ្លើងក៏នៅតែបន្តកិច្ចការនេះទាំងអាងទឹកក៏ដូចជាទាំងអគ្គិសនីសម្រាប់បំភ្លឺនិងធានាសេវាកម្មក្នុងនេះនេះហើយដែលចង់បញ្ជាក់ថាល្បឿនដែលបានមកនោះគឺភាពច្រើនណាស់បើធៀបទំហំជាមួយនឹងក្រុមការងារដែលនៅបន្តសេវាកម្មនៅទីនេះដូច្នេះទើបសម្ដេចវិជ័យសេនាប្រធានគណៈកម្មការលោកបានចុះមកផ្ទាល់ថែមទៀតនៅក្នុងរយៈពេលកន្លងមកនេះនឹងបានផ្ដល់អនុសាសន៍បន្ថែមសម្រាប់ការត្រួតនៅស្ថានភាពនេះក្នុងការទទួលយើងអាចមើលឃើញដែរសម្រាប់អ្នកមកអញ្ជើញមកទស្សនានេះគឺមានពីរបែបធំៗគឺមួយផ្នែកគឺការស្នើនឹងសំណូមពរសម្រាប់ការចូលមកទស្សនាដែលមានរៀបចំជាក្រុមជីវៈត្រឹមត្រូវទាំងអស់ដែលមានចំនួនពីរាប់រយនាក់ទៅរាប់ពាន់នាក់ហើយនឹងមានដល់រាប់ម៉ឺននាក់ដូចជាក្នុងហាវិទ្យាល័យបេលធីជាដើមដែលបានអញ្ជើញមកចាត់ចែងកិច្ចការទាំងអស់នេះហើយមិនត្រឹមតែប៉ុណ្ណោះសំណូមពរផ្សេងៗអំពីតាមខេត្តតាមក្រសួងក៏ដូចជាមជ្ឈមណ្ឌលផ្សេងៗក៏បានអញ្ជើញមកជាមួយនឹងភ្ញៀវបរទេសនានាប៉ុន្តែការសង្កេតរបស់យើងឃើញភ្ញៀវដែលអញ្ជើញមកទស្សនានៅទីនេះជាសាធារណជនគឺយើងហៅថាមកឆៅគឺក៏មិនបានមានសំណូមពរមានអីទេប៉ុន្តែលោកបានប្រមូលគ្នាមកធ្វើការស្វែងយល់និងទស្សនកិច្ចនៅទីនេះទាំងក៏ឈានដល់រាប់រយអ្នកក៏មានដែរគឺមកត្រង់ត្រង់តែម្ដងតាមពេលវេលាដែលគាត់ប្រម៉ែប្រមូលគ្នាបានពីគ្រប់ខេត្តខណ្ឌនិងស្រុកនានាឬក៏ពីសហគ្រាសនិងរោងចក្រនានាដែលមកត្រង់នេះគឺជាចំណុចដែលប្រឈមមួយដែលពេលខ្លះមកចំពេលថ្ងៃក៏ដូចជាពេលរសៀលហើយនឹងពេលដែលយើងត្រូវរៀបចំដើម្បីរៀបចំការរៀបរយឡើងវិញនៅភាពការបច្ចេកទេសក្នុងតំបន់របស់យើងនេះប៉ុន្តែទោះជាយ៉ាងណាការខិតខំទទួលនឹងការធានា
ទាំងអស់នេះក៏ប្រព្រឹត្តទៅតាមលទ្ធភាពជាក់ស្ដែងដែលយើងបានទទួលនៅគោលការណ៍អនុសាសន៍ថាបម្រើជូនទៅដល់ការផ្ដល់អត្ថន័យនានាដែលមានអញ្ចឹងសរុបមកនៅក្នុង5សប្តាហ៍នេះជាមួយនឹងភាពជាក់ស្ដែងនៅទទួលយើងក៏បានទទួលធាតចូលជាច្រើនដែរអំពីសម្លេងរបស់ប្រជាជនដែលមកទស្សនានៅទីនេះហើយដែលយើងអាចឈានដល់ការសន្និដ្ឋានទី2ថាទីនេះកំពុងតែคล้ายទៅជាក្តីស្រមៃដ៏ធំធេងរបស់មហាជនគ្រប់ស្រទាប់និងគ្រប់មជ្ឈដ្ឋានផងដែរដោយសារគាត់បានអញ្ជើញមកគាត់មានការរំភើបហើយនឹងមានការចាប់អារម្មណ៍ខ្លាំងឡើងនៅពេលដែលដើរចូលមកជាបន្តបន្ទាប់ពីថ្នល់ដែលចូលមកចាប់ផ្ដើមពីជំហានទី1ដែលចូលមកដល់ទីលានខាងក្រោមការឃើញសិលាចារឹកការឃើញរូបចម្លាក់ហើយនឹងឈានឡើងតាមថ្នាក់មកដល់លើគាត់ពេលខ្លះគាត់បានបញ្ជាក់ថាហាក់ដូចជាមនុស្សស្មានដល់ថាមានទំហំធំធេងទូលាយហើយខ្ពស់បណ្ដែតដំបែបនេះហើយគាត់ក៏បានផ្ដល់នៅអនុសាសន៍ជាច្រើនថែមទៀតនៅក្នុងកិច្ចការទាំងអស់នេះហើយការស្រមៃរបស់គាត់នៅពេលដែលគាត់បាននិយាយថាដើមឈើទាំងឡាយនៅទីនោះនឹងធំបែកមេសាខាត្រឈឹងត្រឆេទៅហើយនៅពេលដែលទីតាំងកន្លែងខ្លះដែលយើងមិនទាន់បានបញ្ចប់នឹងត្រូវបញ្ចប់នៅទិសបូនិងទិសអេសានរួមទាំងតំបន់សមិទ្ធិផលនិងកន្លែងខាងក្រោមនៅតាក់ទងនឹងសារមន្ទីរសមិទ្ធិផលទៀតគាត់បានផ្ដល់ការចាប់អារម្មណ៍ហើយក្តីស្រមៃរបស់គាត់បានផ្ដល់ការរំពឹងថាទីនេះពិតជាคล้ายទៅជាពហុមជ្ឈមណ្ឌលដ៏សំខាន់សម្រាប់ប្រជាជាតិជាងជាប្រវត្តិសាស្ត្រដែលមិនធ្លាប់មានអាចថាមិនធ្លាប់មានក៏ថាបាននៅក្នុងសម័យកាលក្រោយមកនេះនៅទីឋានបែបនេះដែលយើងបានផ្ដល់ជូននៅខ្លឹមសារនិងអត្ថន័យរបស់នេះអញ្ចឹងអំបញ្ញមិញខ្ញុំបានបញ្ជាក់ថាល្បឿនឬក៏ការតាក់ទាញចិត្តគឺថាមានភាពលឿនខុសពីអ្វីដែលយើងស្មានថាក្នុងរយៈពេលប៉ុណ្ណេះគឺតាក់ទាញនឹងការកត់អារម្មណ៍នឹងបានប៉ុណ្ណាអញ្ចឹងការប្រើប្រាស់សេវាកម្មសម្រាប់កិច្ចការនេះគឺយើងបានបម្រើដោយកំភុកដែរដើម្បីបម្រើឲ្យដល់ស្វែងត្រូវការនឹងសំណូមពររបស់គ្រប់មជ្ឈដ្ឋានដែលមានហើយទី2ដែលខ្ញុំបានបញ្ជាក់ថាជាកំពុងតែคล้ายទៅជាក្តីសម័យបន្ថែមទៀតនៅពេលដែលបានឃើញប៉ុណ្ណេះហើយគាត់សម័យថែមទៅដល់ថានៅពេលបណ្ដាឆ្នាំក្រោយៗនឹងតទៅមុខយូរទៀតគឺពិតជានឹងคล้ายទៅជាកន្លែងដែលពោពេញទៅដោយសេចក្តីត្រូវការជាពូជនីយឋានជារមណីយឋាននិងជាមជ្ឈមណ្ឌលផ្សេងៗនេះយើងមិនទាន់បានធ្វើអស់នឹងបង្ហាញអស់នៅអ្វីដែលជាគោលការណ៍ដែលយើងមានអញ្ចឹងគឺថ្ងៃនេះដោយឃើញនៅសំណុំពរនានាជាច្រើនកិច្ចការទាំងអស់នេះត្រូវបំពេញខ្ញុំសូមធ្វើការជូនដំណឹងជាផ្លូវការថាយោងតាមការសម្រេចអនុម័តដ៏ខ្ពង់ខ្ពស់របស់សម្ដេចវិជ័យសេនាទីបាញ់ធានគណៈកម្មការដែលបានពិនិត្យនិងផ្អែកទៅតាមផែនការដែលយើងបានដាក់ចេញនេះគឺនៅមានខ្លឹមសារមួយចំនួនដែលយើងត្រូវបំពេញថែមតទៅនឹងកិច្ចការនេះកន្លងមកនៅទីនេះអត្ថន័យនៃវិមានឈ្នះឈ្នះរួមទាំងទស្សនៈទានដែលបានដាក់ចេញទាំង5ចំណុចដែលបានចេញរួមទាំងផែនការការងារដែលរៀបចំជាដំណាក់កាលយើងបានរៀបចំហើយផ្អែកទៅលើមូលដ្ឋាននៃនយោបាយឈ្នះឈ្នះខ្លឹមសារដែលមានទាំងការធានា3យ៉ាងទាំងអត្ថន័យនៃ defeat ក៏ដូចជាកត្តាទាំង7ប៉ុន្តែថ្ងៃនេះខ្ញុំចង់បង្ហាញជូនជា
ផ្លូវការដោយបានទទួលអនុសាសន៍ពីសម្ដេចវិជ័យសេនាផ្ទាល់ដែរថាបានសម្រេចនៅបាវចនាសម្រាប់វិមានដែលមានខ្លឹមសារ3សំខាន់ទី1គឺកតញ្ញូទី2គឺសុខដុមហើយទី3គឺការចូលរួមអត្ថន័យពិស្ដានៃខ្លឹមសារទាំង3នេះគឺមានភាពទាំងសាមញ្ញទាំងស៊ីជម្រៅហើយនិងទាំងពិស្ដាដែលមិនអាចកាត់ថ្លៃបានហើយបើសិនណាជាយើងគិតកាន់តែច្រើនពិចារណាកាន់តែជ្រៅយើងនឹងឃើញជម្រៅនៃខ្លឹមសារទាំង3នេះដែលស្ដុកស្ដំហើយនឹងដែលពុះពេញទៅដោយធាតុវប្បធម៌អរិយធម៌និងសាសនាជំនឿរបស់យើងយ៉ាងពិតប្រាកដណាស់ហើយខ្ញុំជឿជាក់ថាបន្តទៅទៀតនឹងអាចផ្ដល់បទសម្ភាសន៍បន្ថែមទៀតជូនចំពោះអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រដល់ចំណានច្រើនទៀតក្នុងការចូលរួមផ្ដល់នៅអត្ថន័យពុស្ដាទាំងអស់នេះតែចំពោះមុខអ្វីដែលយើងបានដាក់ចេញជាការអនុម័តអំពីគណៈកម្មការដែលសម្ដេចវិជ័យសេនាលោកបានផ្ដល់នៅអនុសាសន៍ពីដំបូងហើយមកទល់នឹងសម្ដេចនេះគឺភាពកតញ្ញូយើងបានស្គាល់អត្ថន័យហើយគឺការដឹងគុណការរំលឹកគុណការមិនរំលឹកគុណភាពហៅថាបំពេញនៅកតបកិច្ចជាមនុស្សភាពក្នុងការនឹកឃើញទៅដល់គុណសក្ការៈទាំងឡាយដែលបានផ្ដល់ដល់សន្តិភាពដែលបានផ្ដល់ទៅដល់ភាពរុងរឿងរបស់យើងដូចជាតួនាទីនៃកតបកិច្ចរបស់មនុស្សគ្រប់ជំនាន់គ្រប់កន្លែងទាំងសង្គមតូចធំរហូតទៅដល់ទាំងប្រភពនានាគឺมันអាចកាត់ផ្ដាច់ចេញបានទេអំពីភាពកតញ្ញូនេះឯភាពសុខដុមគឺប៉ុណ្ណាភាពសុខសេមសានហើយនឹងការប្រស្រ័យតាក់ទងគ្នាប្រកបទៅដោយការយោគយល់ការចេះចែកជាមួយគ្នានៅការកសាងបាននៅភាពថារុងរឿងនិងភាពសុខដុមទាំងអស់នេះដែលភាសាបារអង់គ្លេសថា harmony នោះពិតជាកាន់តែមានអត្ថន័យដោយសារសុខដុមនៃកម្មសាសនានិងសុខដុមនៃកម្មជាតិសាសន៍គឺជាតម្រូវការចាំបាច់របស់មនុស្សជាតិគ្រប់ហើយជាទស្សនវិជ្ជាផ្ទាល់របស់សម្ដេចតេជោតែម្ដងដែលលោកបានដាក់ហើយដែលបានជោគជ័យក្នុងការអនុវត្តនយោបាយឈ្នះឈ្នះកន្លងមកនេះដូច្នេះធៀបនេះក៏យើងនឹងបន្តការពង្រីកហើយនឹងធ្វើការផ្សព្វផ្សាយឲ្យកាន់តែស៊ីជម្រៅនឹងកត្តាដែលនាំឲ្យមានភាពសុខដុមនេះបានពីព្រោះអត្ថន័យសាមញ្ញណាស់បើយើងមើលឃើញថានិយាយមកថាសុខដុមសុខដុមរមណីសុខដុមនៃកម្មប៉ុន្តែអ្វីដែលជំរុញឲ្យកសាងបាននៅភាពសុខដុមនេះគឺមិនមែនជាការងាយស្រួលប៉ុន្មានទេវាទាមទារនូវការដឹកនាំទាមទារនូវការរៀបចំទាមទារនូវការផ្ដល់នូវធៀបជាគំរូនិងទាមទារនូវការផ្ដល់នូវមគ្គុទ្ទេសដ៏សំខាន់ដែលអាចធ្វើទៅបានហើយការចូលរួមប៉ុន្តែគឺនឹងបង្កប់នៃបន្ថែមទៀតនៅក្នុងនេះគឺការរួមចំណែកនិងការចែករំលែកដែលយើងចាំបាច់ឃើញជាក់ស្ដែងហើយនៅអ្វីដែលជាតម្រូវការពុះមិនអាចមាននរណាម្នាក់អាចសម្រេចការងារបានដោយឯងទេទោះបីជាអ្នកណាក៏ដោយចុះគឺទាមទារនៅភាពជាអ្នកហៅថាកំណត់ហើយនឹងមានការចូលរួមគៀកោនៅគ្រប់មជ្ឈដ្ឋានគ្រប់ផ្នែកសម្រាប់ដំណើរការនីមួយៗឲ្យប្រកបទៅដោយជោគជ័យហើយនឹងសម្រេចបាននៅសមិទ្ធផលនានាទោះបីជាតិចច្រើនតូចធំឬក៏ឆ្ងាយចិត្ត
ខ្ញុំឃើញថាត្រូវតែរួមរំកិច្ចការទាំងអស់នេះជាមួយគ្នានេះជាចំណុចបន្ថែមមួយនៃខ្លឹមសារជាមួយនឹងកិច្ចការដែលត្រូវបំពេញឯទី2ការសម្រេចដោយពងពោះពីសម្ដេចពិជ័យសេនាផងដែរនៅពេលដែលបបិសោតរបស់យើងក្នុងការរៀបចំបម្រើការសេវាកម្មនៅទីនេះសម្រាប់សារមន្ទីរនៅទីនេះក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធដោយឃើញនៅស្ថានភាពក្នុងការតម្រូវការនិងសំណុំពរជាច្រើនមហិមារបស់ប្រជាជននិងមជ្ឈដ្ឋានគ្រប់ស្រទាប់នោះយើងឃើញថាឥឡូវត្រូវតែមានការរៀបចំនៅសម្ដាប់ភ្នាក់ខ្លះតាក់ទងជាមួយនឹងកិច្ចការនេះដូច្នេះគឺយើងបានដាក់ចេញនៅការរៀបចំកម្មវិធីការវិភាគជំហានបន្ទាប់នេះជាជំហានមុខសិនមិនទាន់ថាអចិន្ត្រៃយ៍ទេប៉ុន្តែដើម្បីសម្របសម្រួលយោងតាមបទពិសោធន៍នេះគឺសារៈមន្ទីរនេះនឹងត្រូវបើកជូនក្នុងការអញ្ជើញចូលរួមទស្សនាគឺ4ថ្ងៃក្នុងមួយសប្តាហ៍ហើយមួយថ្ងៃគឺរយៈពេលពី3ម៉ោងសម្រាប់ការអញ្ជើញមកទស្សនានៅទីនេះគឺរួមមានថ្ងៃពុធថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យឯរយៈពេលបើក3ម៉ោងនេះគឺគិតពីម៉ោង3ដល់ម៉ោង6ល្ងាចដែលគម្រោងយើងរៀបចំដោយយោងតាមលក្ខណៈបច្ចេកទេសផងនិងយោងតាមស្ថានភាពនៃការរៀបចំសម្រាប់ធ្នាប់នៅទីនេះដែលយើងដកបទពិសោធន៍ក្នុងរយៈពេល4 5សប្តាហ៍កន្លងមកនេះហើយនឹងរួមទាំងសំណុំពរដល់គុកគិតគុកគ្រែងរបស់មជ្ឈដ្ឋានគ្រប់បែបយ៉ាងនេះដូច្នេះយើងអាចបើកជាលក្ខណៈផ្លូវការនឹងអាចប្រកាសផ្សព្វផ្សាយជាផ្លូវការដែលនឹងមានសេចក្តីជូនដំណឹងជាក់ស្ដែងផ្ទាល់ពីនេះទៅហើយក៏សំណូមពរសូមឲ្យបណ្ដាញព័ត៌មានទាំងអស់ធ្វើការផ្សព្វផ្សាយឲ្យបានទូលាយនៅសេចក្តីជូនដំណឹងជាផ្លូវការនេះដែលយើងនឹងចែកជូនបន្តពីនេះ